អីយ៉ាប៉ាជាមិនធម្មតាកម្ពុជាតារាចម្រៀងស្រីជួងមុខនៅក្នុងផលិតកម្មហងមាសអ្នកនាងអោកសគុណកញ្ញាចេញបទចម្រៀងមួយបទបែបរ៉េបអស់លោកអ្នកនាងដែលនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គមYouTube ជាទីមេត្រីនៅពេលនេះអ្នកខ្ញុំសូមលើកជូននូវព័ត៌មានសិល្បៈមួយដែលពាក់ព័ន្ធទៅនឹងកម្ពុជាតារាចម្រៀងស្រីប្រចាំផលិតកម្មរស្មីហងមាសគឺអ្នកនាងអោកសុគន្ធកញ្ញាកាលពីប្រហែលម៉ោងមុននេះគឺបានបញ្ចេញនៅបទចម្រៀងមួយបទដែលមានចំណងជើងថា Bad Boy ឯកៀនអ្វីដែលកាន់តែធ្វើឲ្យគ្រប់គ្នាចាប់អារម្មណ៍ទៅលើបទថ្មីដែលតារាស្រីរូបនេះបានផ្លាស់ប្ដូរស្ទាយនៃការច្រៀងបទបែបមនោចេតនាមកជាបទចាស់បែប Rap ក៏ដូចជាឌឺដងចំពោះចាស់បរោះដែលមានលក្ខណៈចាស់ជា Bad Boyក្រុមលឹកផងដែរថានៅនាងអោកសុគន្ធកញ្ញាក៏ជាតារាស្រីមួយដួងដែលតែងតែទទួលបាននូវភាពលេចធ្លោក៏ដូចជាបទចម្រៀងគឺសុទ្ធសឹងតែទទួលបានការគាំទ្រពីទស្សនិកជនជានិច្ចចា៎ហើយបើយើងក្រឡេកមកមើលបទចម្រៀងមួយបទចា៎បែប Rap របស់នាងអោកសុគន្ធកញ្ញាបើទោះបីជាផ្លាស់ប្ដូរ style នៃការច្រៀងបទបែបមនោចេតនាមកជា Rap ក៏ឃើញថាសំឡេងរបស់នាងចា៎គឺពិតជាធ្ងន់ក៏ដូចជា Rap គួរឲ្យចាប់អារម្មណ៍គូរំលឹកដែរថានៅក្នុងឆ្នាំ2021នេះយើងសង្កេតឃើញតារារបស់យើងភាគច្រើនបានងាកមកច្រៀងនៅបទចម្រៀងបែប Rap ក្នុងនោះមានដូចជាកម្ពុជាតារាចម្រៀងចាលោកព្រៀបសុវត្ថិនិងលោកខេមរៈសិរីមន្តផងដែរដែលកាលពីប្រហែលថ្ងៃមុននេះគឺធ្វើឲ្យ fan ផ្ទុះការចាប់អារម្មណ៍ជាខ្លាំងនៅចាទឹកដមសំនៀងរបស់លោកទាំងពីរនៅពេលដែលបកស្រាយនៅបទចម្រៀង Rap ដែលមានចំណងជើងថាចាបទហួសសម័យរបស់លោកខេមរៈនិងបាត់ចាងកេងរបស់លោកព្រៀបសុវត្ថិជាដើមឥឡូវនេះចាស់ក៏លេចវត្តមានកម្ពុជាតារាស្រីយើងមួយដួងចាដែលបញ្ចេញនៅបទចម្រៀង Rap ដូចគ្នាចាឲ្យការបង្ហោះប្រហែលម៉ោងយើងឃើញថាមានអ្នកចូលទស្សនាជាច្រើននៅក្នុងបណ្ដាញសង្គម YouTubeបាយក្រឡេកមកមើលចារូបសម្រស់របស់អ្នកម៉ាក់កូនមួយនេះវិញចាឃើញថាឥឡូវនេះរាងរៅក៏ពិតជាស្លីមស្អាតជាងមុនខ្លាំងតែម្ដងចាអ្នកនាងអោកស្ងួនកញ្ញាបន្ទាប់ពីទទួលបានចំណងដៃកូនប្រុសចានឹងកាន់តែមានវ័យច្រើនអ្នកបដាយគឺចាកាន់តែថែទាំខ្លួនចាទទួលបាននៅរាងនៅរូបរាងស្លីមចាដែលមើលទៅហើយគឺក្រមុំចាមិនដូរតែម្ដងចាជាមួយនឹងអ្នកម៉ាក់កូនមួយរូបនេះចាសចាសសម្រាប់ព័ត៌មានសិល្បៈខ្លីដែលលើកយកនៅបទចម្រៀងថ្មីរបស់នាងអោកសុគន្ធកញ្ញាបែប Rap ចាសមានចំណងជើងថា Bad Boy ចាសសូមបញ្ចប់តែត្រឹមប៉ុណ្ណេះសូមអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានទាក់ទងទៅនឹងសិល្បៈក៏ដូចជាតារានៅក្នុងស្រុកនិងក្រៅស្រុកជាច្រើនទៀតចាសនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា